សម្រាប់ការបាញ់ bracket នេះផងដែរគឺជួយបើកាត់បន្ថយការដងរំភាគរយៈពេល1ឆ្នាំទៅ2ឆ្នាំ។ Hello បងបងទាំងអស់គ្នាឥឡូវនេះនាងខ្ញុំសីហួចមកទទួលសេវាកម្មនៅ Belina Salon តោះចង់ដឹងទាំងអស់គ្នាថាខ្ញុំទទួលសេវាកម្មអីខ្លះបងមើលទាំងអស់គ្នា Hello បងបងសម្រាប់ការ massage ក្លៀកផងដែរធ្វើឲ្យក្លៀករបស់យើងសបំបត្តិក្លិនបំបត្តិដុំពកហើយអ្វីដែលសំខាន់គឺជួយកាត់បន្ថយការបែកញើសក្លៀកនិងបង្រួមរន្ធញើសរបស់យើងបានយ៉ាងច្រើនមែនទែនហើយសម្រាប់ step នេះផងដែរគឺជា step ចុងក្រោយគឺមកទៅដល់ full smooth ជួយបន្តស្បែកក្លៀកនិងធ្វើឲ្យក្លៀកសផងដែរ OK បងបងឥឡូវនេះគឺខ្ញុំ massage ក្លៀកហើយហើយហើយទីទៀតនេះគឺខ្ញុំនឹងទទួលសេវាកម្មមួយទៀតគឺបាញ់ laser ក្លៀកសម្រាប់ការបាញ់ laser ក្លៀកនេះដែរគឺអត់មានការឈឺចាប់ទេទីដំបូងនេះរៀងភ័យដែរជួយនិយាយការឈឺចាប់អីតែអត់ទេបងបងហើយបាញ់ទៅយ៉ាងថាត្រជាក់អត់ក្តៅទេសម្រាប់ការបាញ់ laser ក្លៀកនេះផងដែរគឺជួយបើកាត់បន្ថយការដងរំភាគរយៈពេល1ឆ្នាំទៅ2ឆ្នាំមកទៅយើងធ្វើតាមពីកំណត់។